សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ដំណើរកំសាន្តដែលអត់បានគ្រោងទុកហើយខ្ញុំកំពុងជិះឡានទៅខេត្តមួយនៅក្នុងប្រទេស Basic នឹងគឺឈ្មោះថា Gans ហើយគេចូលចិត្តមកលេងខេត្តនឹងដោយសារតែមានអាគារចាស់ចាស់ហើយនឹងប្រាសាទបុរាណជាច្រើនហើយនៅនេះក៏អាចជិះទូកនឹងជិះកាយ៉ាក់មើលប្រាសាទបានដែរមើលប្រាសាទគេដូចនៅក្នុងរឿង Disney ចឹងនិយាយទៅឡើងស្អាតមកហើយយើងដើរនៅក្នុងនោះយើងចាត់ទុកថាយើងទៅជាប្រៀងនៅក្នុងរឿង Disney មួយថ្ងៃហ្នឹងទៅហើយបើកន្លែងមកមើលផ្ទះឬក៏អាគាររបស់គេដែលនៅជុំវិញនឹងវិញគេថាមានពណ៌ខុសៗគ្នាហើយបើតំបូលគេនោះវិញដូចកម្មចារាចឹងខ្ញុំស្រឡាញ់អាតំបូលហ្នឹងណាផ្ទះនៅនេះនៅខាងលើភាគច្រើនគេនៅហើយនឹងខាងគេបើកខាងចេញហើយបន្ទាប់ពីញ៉ាំអីពេលថ្ងៃហើយខ្ញុំដើរមកខាងមាត់ទឹកម្ដងហើយទេសភាពនៅខាងមាត់ទឹកនេះក៏ស្អាតដែរនៅពេលដែលមានអាគារជុំវិញមានស្ពានខ្វាត់ខ្វែងចឹងហើយភាគច្រើនគេមកខាងមាត់ទឹកនេះគេមកពិកនិចមកទៅចែកគ្នាលេងឬមកអង្គុយចាំជីកទូកហើយសំមេងបើកថ្ងៃចេះទៀតណាពួកអ្នកនៅអឺរ៉ុបនេះចូលចិត្តមកអង្គុយអាំងថ្ងៃអង្គុយនៅហាងកាហ្វេផឹកកាហ្វេផឹកប៊ីយ៉ាអីជុំគ្នាហើយប្រទេសគេនៅថ្រួយខាងនេះវិញណាគឺនឹងចម្រុះពណ៌ហ្មងមានគ្រប់ពណ៌អាកាសធាតុនៅនេះអត់ក្តៅហើយក៏អត់ត្រជាក់ខ្លាំងនិយាយទៅល្មមហ្មងតែពេលដែលអង្គុយហាលថ្ងៃខ្យល់បក់មកឡើងល្ហើយស្រួលទោះពីដើរលេងអស់ចិត្តហើយឥឡូវហ្នឹងក៏ល្ងាចដែរក៏មានអារម្មណ៍ថាឃ្លានខ្លាំងឥឡូវមកញ៉ាំមួនហើយមួននៅស្រុកនេះគេញ៉ាំម្ដងមកចំហៀងហ្មងខ្ញុំញ៉ាំម្ហូបនៅស្រុកនេះក៏ដែរអស់ហើយបើសិនជាអត់មានអ្នកជួយញ៉ាំនោះបន្ទាប់ពីញ៉ាំអីហើយខ្ញុំក៏បន្តដើរមើលអាគារគេម្ដងទៀតមុនពេលថ្ងៃលិចហើយបើទេសភាពនៅអាគារគេស្អាតស្អាតអញ្ចឹងថតរូបមិនយ៉ាងក៏ស្អាតដែរហើយនៅទីក្រុងនេះក៏សម្បូរកង់ណាស់ព្រោះអីតើយើងជិះកង់នៅបណ្ដាមើលក្រុងនឹងសាព្រោះធំខ្លាំងហើយសត្វតាគីចាស់ចាស់ស្អាតអញ្ចឹងហើយអ្នកទាំងអស់គ្នាចូលចិត្តដើរដឹងអាមៅស្រុកនេះដឹងអាចូលចិត្តដើរហ្មងព្រោះអីដើរមើលបានបានឃើញអីថ្មីថ្មីប្លែកប្លែកបើឡើងជិះមេត្រូគេលឿនគ្មានបានឃើញអីទេចំពោះខ្ញុំដើរនៅអឺរ៉ុបនេះខ្ញុំដើរច្រើនគីឡូពេលខ្លះ10គីឡូពេលខ្លះ15គីឡូហើយវីដេអូដើរលេងរបស់ខ្ញុំថ្ងៃដែលអត់បានព្រៀងទុកនេះក៏បានដល់ទីបញ្ចប់ដែរអរគុណដែលបានទស្សនាបាយបាយជួបគ្នាវីដេអូក្រោយ